Jan! Jan! យកមកគាត់បញ្ជាយកមកគាត់បញ្ជាអាវិញ្ញាណរកអសោយខ្មោចព្រីវិស័យអសារពើអសូរកាយចាញ់ចាញ់អោះចាញ់ចាញ់មកអំណាចក្នុងនាមដ៏គួរបំផុតយកមកគាត់បញ្ជាយកមកគាត់បញ្ជាយកមកគាត់បញ្ជាចាញ់ឯងគ្មានសិទ្ធិទេអាវិញ្ញាណរកអសោយចាញ់អោះចាញ់អោះចាញ់ចាញ់ចាញ់អោះកុំទប់វាឲ្យក្អួតចៃអោះយើងមកគាត់វិជាចាញ់យើងមកគាត់វិជាចាញ់ក្នុងព្រះនាមរបស់ព្រះផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាវិញ្ញាណអរអសោយខ្មោចព្រះសាយអសារពើអសូរកាយចាញ់អោះចាញ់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 ព្រះយេស៊ូវគ្រីស្ទបង្គាប់បញ្ជាឲ្យចាញ់ឥឡូវនេះក្នុងព្រះនាមអោចាស់ព្រីស្គីដោយអំណាចក្នុងនាមដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវបង្គាប់បញ្ជាឯងយើងកាត់ក្បាលឯងទាំងអស់ក្នុងព្រះនាមអោចាស់ព្រីស្គីយើងកាត់ក្បាលឯងទាំងអស់វិញ្ញាណអរអសោចខ្មោចព្រះបិសាចអាសារពើអាសូរកាយយើងកាត់ក្បាលឯងទាំងអស់យើងបោះឯងទៅក្នុងបឹងភ្លើងក្នុងព្រះនាមអម្ចាស់ព្រីស្គីម៉ារ៉ាឆាកាបារ៉ាឆេគេរេមេតេរ៉ាបាឆាតាប៉ារ៉ាណាម៉ាន់តេរេឆេគេរេណេមេចាញ់ចាញ់ចាញ់អាយគ្មានសិទ្ធិទេពួកឯងទាំងអស់នេះត្រូវតែចាញ់ចាញ់ចាញ់អើព្រះយេស៊ូវគ្រីស្ទបញ្ជាចាញ់អ្វីដែលពួកឯងលួចពីកូនព្រះអង្គមួយនេះឯងត្រូវឲ្យវិញទាំងអស់ត្រូវសងទាំងអស់ក្នុងព្រះនាមអម្ចាស់ព្រីស្គីចាញ់ក្នុងអំណាចក្នុងនាមដ៏ខ្ពស់បំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងកុំតិចទាំងនគរពួកឯងទាំងអស់ក្នុងព្រះនាមអម្ចាស់ព្រីស្គីចាញ់ចាញ់ចាញ់ម៉ារ៉ាខាឆាតាប៉ារ៉ាបាឆេគេមិនទេរេរ៉ាបាឆាកាមន្តេរេឆេគេទេយើងមកគាត់បញ្ជាជាយើងមកគាត់បញ្ជាជាអាវិញ្ញាណទាំងអស់ចាញ់ទាំងអស់ក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវចាញ់រ៉ាបាឆាកាមន្តេរេណេមេតេរ៉ាបាឆាម៉ានារ៉ាខាឆេតេរេមិនតេរេណេមេRaba shaka tara namantere chetere nemente Yeung bos puok aing te knong bong phleung teang oh Yeung bat krob teang thvie teang oh Aing khmien amnaich chol tie te Yeung dak phleung teang oh nou chom veng pteah nou chom veng khluon pran nou chom veng krom kruosa nou khang vignien nou khang kai nou khang chat Yeung dak phleung teang oh Jaing Mara shaka taman tere ne mere che tere Avignin de sesol amba man Yeung mok kwa bin chi avignin pika chanh yala ni Avignin si suot, avignin si pamat, avignin si tlam, avignin si kapeh, avignin si puvien Chanh yala ni, avignin sesol, chanh yala ni Yeung mok kwa bin chi chanh Avignin de lea puon, yeung mok kwa bin chi ai យើងមកគាត់ជាអាយចាញ់ឥឡូវនេះចាញ់ភ្លាមអាវិញ្ញាណបោកបញ្ឆោតចាញ់អាវិញ្ញាណពស់ថ្លាន់ចាញ់ចាញ់ក្នុងអំណាចក្នុងនាមដ៏ខ្ពស់បំផុតក្នុងអំណាចក្នុងនាមដ៏ខ្ពស់បំផុត
ក្នុងអំណាចនៅក្នុងនាមខ្ញុំផុតយើងមកគបបញ្ជាជាពីក្បាលលោហិតដល់ចុងជើងជាពីក្បាលលោហិតដល់ចុងជើងក្នុងព្រះនាមរបស់ខ្ញុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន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 ฮาเลลูยาน้องอำนาจដឹកពួមផុតយើងដាក់ភ្លើងដាក់ភ្លើងនៃព្រះវិញ្ញាណបរិសុទ្ធព័ទ្ធជុំវិញខ្លួនប្រាណរាងកាយប្រលឹងវិញ្ញាណអាវិញ្ញាណសេះសល់ចេញឯងគ្មានអំណាចទេចេញកុំຕົកវាឲ្យវាចេញអស់អាវិញ្ញាណឈឺចេញអាវិញ្ញាណហារីកចេញអាវិញ្ញាណនៃសេចក្តីស្លាប់យកមកគាត់ជាឲ្យចេញឥឡូវនេះអាវិញ្ញាណនោះឲ្យបាក់ទឹកចិត្តចេញអាវិញ្ញាណអារ៉ាអសោចអាខ្មោចព្រីវេសាច់អាសារពើអសូរកាយយើងមកគប់ជាឯងយើងមកគប់ជាឯងក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទចេញចេញទៅកោអ្វីដែលពួកឯងលួចពីកូនព្រះអង្គមួយនេះត្រូវឲ្យសងវិញ 100% ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទចេញគេមិនចេញចេញព្រះយេស៊ូវគ្រីស្ទមកគប់ជាឯងចេញព្រះយេស៊ូវគ្រីស្ទមកគាត់ជាចេញចេញរបាសាកាមន្តេរេដេបេរេឆេតេរេនេមេរបាសាកាតារារមន្តេរេឆេតេទទួលអំណាចភ្លើងឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទទួលអំណាចភ្លើងឥឡូវនេះក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវទទួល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 យើងបញ្ឆេះគ្រប់ទាំងអំណាចភ្លើងជឿជឿបញ្ឆេះបញ្ឆេះយើងដាក់អំណាចភ្លើងបញ្ឆេះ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 បណ្ដាទៅបញ្ឆេះបញ្ឆេះបញ្ឆេះកំតិចគ្រប់ទាំងនគរពួកវាកំតិចកាត់ក្បាលពួកវាដុតពួកវាដុតពួកវាអស់ឆាកាមន្តេបេឈីកំតិចកំតិចកំតិចទទួលអំណាចភ្លើងយើងមកគប់វិជាយើងមកគប់វិជាឲ្យឆេះយើងមកគប់វិជាឲ្យរលាយយើងមកយកវាឲ្យខ្ទេចខ្ទីក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវអាមែនអាមែនរាបាសាកាមន្តេរេដេបេតេរេឆេតេរេណេមេរាបាសាការាមន្តេរេដេបេឆេតេរេអូរាបាសាកាតារាមន្តេរេឆេតេរេណេមន្តេរាបាសាការាមន្តេរេឆេតេរេណេមន្តេក្នុងអំណាចក្នុងនាមរបស់ខ្ញុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទេវតាមីកាអែលរ៉ាហ្វាអែលចុះមកគុំចាត់កាត់ក្បាលពួកអារ៉ាអសោចដែលសេះសល់អំបាលមកនេះចងវាបោះវាទៅក្នុងបឹងភ្លើងអីលើនេះក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទគុំតិចទាំងនគរវាផងបោះវាទាំងអស់កុំឲ្យសេះសល់មួយសោះគុំតិចឲ្យអស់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 គុំតិចអស់ឥឡូវនេះឥឡូវនេះគុំតិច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 ឲ្យអស់ក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទគុំតិចឲ្យអស់រ៉ាហ្វាអែលក្នុងព្រះនាមរបស់ខ្ញុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវទេវតារ៉ាហ្វាអែលទេវតារ៉ាហ្វាអែលចុះមកព្យាបាលកូនព្រះអង្គមួយនេះឥឡូវនេះក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទមីកាអែលអូក្បាលអារ៉ាសោចដែលសេះសល់ដែលវាពួនក្នុងកន្លោះកលៀនពូវៀនហើយនឹងកំពះយកវាចេញកាត់ក្បាលពូវៀនកាត់ឥឡូវនេះកុំតិចទាំងនគរពូវៀនផងរ៉ាហ្វាអែលរ៉ាហ្វាអែលក្នុងអំណាចក្នុងនាមរបស់ខ្ញុំផុតព្យាបាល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 ជាពីក្បាលរហូតដល់ចុងជើងក្នុងអំណាចរបស់ខ្ញុំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមារាឆាកាបារណាមន្តេរេបេឆេតេរេអូរាបាឆាកាមន្តេរេបេរេណេមេរាបាឆាកាតាមន្តេរេបេរេឆេតេរាបាម៉ាណាមារាឆាកាតារា
រ៉ូបូសូតូរ៉ូណូម៉ុនតូទទួលអំណាចភ្លើងឥឡូវនេះវ៉ារីទទួលអំណាចភ្លើងឥឡូវនេះក្នុងព្រះនាមនិងព្រះគុណរបស់ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលអំណាចក្នុងការដេញអរៈទទួលអំណាចក្នុងការប្រោះជំងឺទទួលអំណាចក្នុងការប្រោះអញ្ជាទទួលអំណាចធ្វើការអស្ចារ្យទទួលអំណាចក្នុងការចែកចាយព្រះបន្ទូលទទួលសេចក្តីស្រឡាញ់ពីព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលអំណោយទានក្នុងការនិយាយភាសាដ៏តីទទួលរ៉ាបាសាខាម៉ាន់តេបេរេមេរេឆេតេទទួលរ៉ាបាសាខាតាប៉ាន់មន្តាព្រះយេស៊ូវស្រឡាញ់វ៉ារីព្រះយេស៊ូវស្រឡាញ់វ៉ារីខ្លាំងណាស់ព្រះយេស៊ូវស្រឡាញ់ណាស់ព្រះយេស៊ូវស្រឡាញ់ណាស់ព្រះអង្គចង់ប្រើកូនចង់ស្រឡាញ់កូនចង់ឲ្យកូនវិលត្រឡប់មករកព្រះអង្គវិញអេមែនអេមែនអេមែនមីកែលកុំឲ្យសេះសល់មួយឯសោះកុំតិចវាខ្ទេចតាមនគរវាផងនៅព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកុំតិចអីអោះវាធ្វើបាបកូនព្រះអង្គមួយនេះជាង10ឆ្នាំហើយកុំយកយល់ជាមួយអាវិញ្ញាណនឹងសោះចេញរ៉ាបាសាម៉ាន់តេរេបេរេណេមេសេកេតេមានអំណាចនៅនឹងទៀតទេឯងទន់ខ្សោយណាស់អរៈចងរាយអើយឯងគ្មានអំណាចទេចេញឈប់មកល្វីល្វល់កូនព្រះអង្គមួយនេះទៀតក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទចេញកុំទុកវាបារីកុំទុកវាឲ្យសោះឲ្យវាចេញអស់កុំលេបទៅវិញឲ្យសោះអេមែនអេមែនចង់ចេញឲ្យអស់ចេញអស់ហើយបារីចេញហើយវាចេញហើយឲ្យវាចេញអស់វាអត់នៅទៀតទេវាអត់នៅទេវាត្រូវតែចេញវារត់តែផ្លូវទេមីកឯកំពុងតែរុញច្រានវាហើយនៅកចេញអាវិញ្ញាណតោងកកយើងមកគប់ជិះចេញយើងមកគប់ជិះចេញយើងកុំទុកយើងកាត់ក្បាលអីអីលើនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងដកហូតឯងចេញយើងបោះឯងទៅក្នុងបង្ខ្លើងក្នុងព្រះនាមនិងព្រះគុណរបស់ព្រះពុទ្ធគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទចេញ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 ឥឡូវនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទឯងគ្មានអំណាចទេអាវិញ្ញាណចង្រៃចេញព្រះយេស៊ូវគ្រីស្ទខ្លាំងជាងឯងចាញ់ពីកកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ be free in Jesus name be free ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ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 សូមព្រះអង្គប្រទានពរសូមព្រះអង្គការពារសូមព្រះអង្គថែរក្សាចាំថាប្រយ័ត្នអាវិញ្ញាណ Facebook នឹងខ្ញុំប្រាប់ហើយ Facebook ប្រយ័ត្នវាអុកឡុកខ្លាំងណាស់ឥឡូវវាចេញអស់ហើយវ៉ារីហើយជីហើយពីថ្ងៃតទៅត្រូវតែរក្សាភ្នែកមាត់ត្រជាហើយឥឡូវនេះសំបីតែបេះដូងវ៉ារីក៏ស្អាតស្អំដែរសំបីតែចិត្តគំនិតក៏ស្អាតដែរយើងត្រូវរក្សាខ្លួនប្រាណយើងព្រោះខ្លួនប្រាណយើងឥឡូវនេះជាព្រះវិហាររបស់ព្រះអង្គហើយអេមែនអេមែនអូខេអេមែនឥឡូវនេះវ៉ារីទទួលអំណោយទានក្នុងការចេះនិយាយភាសាដតីអីឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាឲ្យនិយាយភាសាដតីឥឡូវនេះនិយាយភាសាដតីឥឡូវនេះទទួលអំណោយទានក្នុងការនិយាយភាសាដតីឥឡូវនេះខ្ញុំទទួលខ្ញុំទទួលអំណោយទានអំណោយទានចេះនិយាយភាសាដតីចេះនិយាយភាសាដតីឥឡូវនេះឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ
ក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទហើបមាត់ឡើងហើយនិយាយតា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 និយាយតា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 របស់ឆាតាមន្តេរិបេឈិតគុំឈប់គុំឈប់អតិថានភាសាទៅគុំឈប់អាឡេលូយ៉ាអរគុណអរគុណអរគុណនៃស្រឡាញ់របស់ព្រះនៃស្រឡាញ់អរគុណព្រះអង្គនៃសេចក្តីស្រឡាញ់សេចក្តីមេត្តាករុណារបស់ទ្រង់ព្រះអង្គស្រឡាញ់ព្រះអង្គជាបាទអង្គចង់ឲ្យយើងរស់ក្នុងអំណាចអើសពរជីវិតស្គរីសពតវិជ្ជារស់ជីវិតគុសិសំទូគុសិមែនសពររបស់ឆាកមន្តេរិមេមេតេតគុសិទគុសិពរជីវិតសុគិសអរបស់ឆាតបារណាសពរគុសិសរនីតយអបិសសអតគុតគុសិសរនីតតវិសសរមែនមែនមែនរបស់ឆាកកបារណាមន្តេរិសិគិរិមេសពតAmen. Mara chakaraman tere bere chetere ne mente. Amen. Amen. Raba baba basha. Amen. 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 Apricon, prenim bejuscri, apricon, prebeda, the autobucoman, roi popic, ranyamarea, beda, oncon, apricon trong, apricon trong, som actubucum chia pipeni, tata, amen, amen, amen. Amen. ខ្ញុំរំលឹកវាទៀតទៅជាអស់ហើយពីក្បាលរហូតដល់ចុងជើងឈប់រំលឹកឈប់រំលឹក Amen. អរគុណព្រះអង្គទៀតទៅអរគុណព្រះអង្គទៀតទៅ Amen. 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 សូមឲ្យផ្លូវចិត្តទូបង្គំបានសះស្បើយសូមឲ្យទូបង្គំស្រឡាញ់អ្នកដទៃឲ្យដូចខ្លួនឯង Amen. ស្រឡាញ់បានធំធេងដូចព្រះវិតាសូមអរសេចក្តីស្រឡាញ់បានពោពេញហូរហៀរទៅដល់អ្នកដទៃអេមែនធ្វើទីបន្ទាល់ភ្លាមទៅអា Facebook នឹងបំបត្តិចាល់បើក Facebook Vary Main Christian កុំប្លុកប្រឡាក់លោកគេទៀតកុំឲ្យអាវិញ្ញាណនឹងមកស៊ីយើងទៀតកុំឲ្យអាវិញ្ញាណនឹងមកចូលក្នុងក្រុមគ្រួសារយើងទៀតកុំឲ្យវាស៊ីថ្លើមស៊ីប្រមាថយើងទៀតអាមែនបង្កើត Facebook មួយសម្រាប់សរសើរដំណើរព្រះអង្គជ្រៀងសរសើរដំណើរព្រះអង្គប្រោះជំងឺគេជាផ្សាយដំណឹងល្អអេមែនអាមែនឈប់លវីលវល់នៅអា Facebook ខ្លាំងខ្លាយទៀតទៅអេមែនឥឡូវវ៉ារីឃើញហើយខ្ញុំប្រាប់ហើយប្រាប់ទៀតថាព្រះអង្គនឹងធ្វើការអស្ចារ្យនៅថ្ងៃនេះធ្វើឲ្យវ៉ារីភ្លឺភ្នែកអាមែនភ្លឺហើយនៅអាមែនអេមែនអេមែនអមទៀនពោអាមែនអូខេអរគុណព្រះអង្គអរគុណព្រះអង្គភាសាដតេភាសាដតេនេះវារីត្រូវតែប្រើវាគ្រប់ពេលវេលាពេលលាងចានអតិថានពេលដេកអតិថានមុននឹងដេកអតិថានក្រោកពីដេកអតិថានជីះឡានជីះទូកជីះកប៉ាល់ហោះអតិថានជូតផ្ទះអតិថានលាងចានអតិថានឥតឈប់ឈរភាសាដតេនេះវារីអត់យល់ទេមុនទៀតហើយយ៉ាងម៉េចកុំឲ្យទៅកុំខ្ជិលដូចមុនទៀតតើតែមានទុកបានរស្រ័យរបស់អង្គពេលខ្ញុំប្រាប់ហើយថារឿងថ្ងៃនេះមិនមែនជារឿងចៃដន្យទេគឺព្រះអ្នករៀបចំអេមែនអាមែនតាមពិតខ្ញុំត្រូវជួបកូនសិស្សខ្ញុំនោះទេប៉ុន្តែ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 ព្រះអង្គបានប្រោះវារីអាមែនវិញ្ញាណរាវីនឹង
នឹងធ្វើទីបន្ទាល់នៅព្រះវិហារហ្នឹងហើយនឹងព្រះវិហារផ្សេងផ្សេងទៀតវ៉ារីនឹងធ្វើទីបន្ទាល់ហ្នឹងគេនឹងដើរតាមឲ្យគេជឿហើយវ៉ារីដាក់ដៃលើគេគេជឿអតិថានដេញជំងឺអីគ្រប់រាល់ជំងឺគ្រប់ទាំងអស់គ្រប់ទាំងអស់អាមែនឥឡូវអ្នកនៅវិហារហ្នឹងមានអ្នកឈឺហាងមកដាក់ដៃពុបជាភ្លាមក្នុងព្រះនាមអង្គចាប់ព្រះយេស៊ូវគ្រីស្ទខ្ញុំមានបងស្រីគាត់ពីការយូរឆ្នាំហើយលោកគ្រូដាក់ដៃលើកុំឲ្យថ្លឹងចង់ពីការ10ឆ្នាំ20ឆ្នាំ30ឆ្នាំ60ឆ្នាំក៏ដោយដាក់ដៃលើក្នុងព្រះនាមអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាឲ្យដើរក្នុងព្រះនាមអង្គម្ចាស់ព្រះយេស៊ូវអាវិញ្ញាណពីការចេញអាមែនខ្ញុំកុំអធិដ្ឋានដោយសេចក្តីជំនឿលោកគ្រូកុំឲ្យអធិដ្ឋានកុំឲ្យអធិដ្ឋានកុំឲ្យអធិដ្ឋានព្រះអង្គឲ្យព្យាបាលព្រះអង្គឲ្យព្យាបាលព្រះអង្គព្យាបាលរួចហើយយើងដេញវាមិនទៅយើងត្រូវដេញវាបន្តវាទៅយើងមានព្រះក្នុងខ្លួនយើងមានព្រះវិញ្ញាណបរិសុទ្ធក្នុងខ្លួនពេលណាជំងឺនឹងមើលឃើញយើងវាឃើញព្រះកំពុងតែដេញវាវាឃើញព្រះយេស៊ូវវាឃើញព្រះវិញ្ញាណបរិសុទ្ធវាឃើញព្រះបូបិដាកំពុងតែដេញវាវាត្រូវតែទៅដោយអរៈដែលនៅក្នុងខ្លួនវ៉ារីអំបញ្ញមិញចឹងវាលឺសំឡេងព្រះកំពុងតែដេញវាអេមែនតើបងគប់បានព្យាបាលបងស្រីឲ្យជាអេមែនសូមព្រះធ្វើសេចក្តីអស្ចារ្យនឹងជីវិតទូបង្គំឲ្យទូបង្គំបានជាបាបងស្រីទូបង្គំឲ្យបានជាសះស្បើយគឺពិតជាជាសម្រាប់ជាម្ចាស់សម្រាប់ជាម្ចាស់ពិតជាជាការសេចក្តីទូសេចក្តីអស្ចារឲ្យទូបង្គំជាបានជំងឺបងស្រីចន្ទាឲ្យជាសះស្បើយសូមឲ្យបងស្រីចន្ទាបានជាសះស្បើយពិតជាជាអេមែនសូមមិនបាច់សូមទេគឺទិសបិទជាជាញាតិរិយសូមចេញពីបងស្រីចន្ទាចេញឲ្យឆ្ងាយពេលទៅជួបគាត់ឥឡូវគាត់នៅឆ្ងាយអត់ចន្ទានឹងគាត់នៅខេត្តលោកនៅខេត្តថ្ងៃណាទៅជួបគាត់ពេលណាយើងមានចិត្តចឹងពុះកជ្រោទៅរោគាត់ហើយយើងទៅរោឲ្យលឿនទៅទៅរោឲ្យឆាប់បំផុតហើយដាក់ដៃលើគាត់ហើយបញ្ជាអាវិញ្ញាណនឹងទៅបើត្រូវការជំនួយខលមកខ្ញុំមកអាមែនអាមែនចាលោកគ្រូខ្ញុំទៅពង្រៀនឲ្យចេះដើរក្នុងអំណាចព្រះអង្គហើយវ៉ារីនឹងខ្លាយទៅជាអ្នកមានអំណាចដោយព្រះចេស្តានៃព្រះគង់ជាមួយដោយព្រះវិញ្ញាណបរិសុទ្ធគង់ជាមួយហើយវ៉ារីនឹងប្រោះជំងឺគេច្រើនណាស់ឲ្យជាដោយសារព្រះយេស៊ូវគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធព្រះបូវេដាគង់ព្រះបូវេដាខ្ចីដៃវ៉ារីហើយឥទ្ធិពលព្រះនឹងចេញតាមរាមដៃដារីទិញតាមមាត់វ៉ារីដើម្បីព្យាបាលគេអាមែនអាមែនអរគុណព្រះអង្គអរគុណព្រះអង្គអេមែនមានអ្នកឈឺអត់នៅព្រះហៀនឹងសួរគេមើលមានគេឈឺអត់សួរសួរគេតែនេះខ្ញុំកំពុងតែនៅម្នាក់ឯងលោកគ្រូអូមានថាអ្នកផ្សេងផ្សេងអរៈរត់ដែរតែនេះខ្ញុំកំពុងតែនៅម្នាក់ឯងដោយសារតែព្រះវិហារថ្ងៃបង្គំនៅថ្ងៃអាទិត្យទៅលោកគ្រូអូខេអញ្ចឹងបងទៀនពោហើយយើងឈឺយើងរត់រោព្រះត្រឹមត្រូវហើយអេមែនហើយថ្ងៃនេះខ្ញុំមិនដែរស្គាល់វ៉ារីសោះហើយវ៉ារីក៏អត់ដែរស្គាល់ខ្ញុំដែរបើស្គាល់តាមវីដេអូខ្ញុំទេប៉ុន្តែខ្ញុំអត់ដែរជួបគេលើកទី1ហើយព្រះអង្គធ្វើការអស្ចារ្យមែនទែនហើយខ្ញុំដឹងថាវ៉ារីអត់ភ្លេចថ្ងៃនេះទេដែលព្រះអង្គធ្វើការអស្ចារ្យចំពោះវ៉ារីអាមែនហើយព្រះអង្គទានពរព្រះអង្គគង់ជាមួយអាមែនអាមែនហើយកុំភ្លេចបម្រើការងារព្រះអង្គធ្វើទីបន្ទាល់ភ្លាមទៅបង្កើត Facebook មួយទៅដាក់លេខទូរស័ព្ទខ្លួនឯងទៅធ្វើដូចខ្ញុំចឹងដាក់លេខទូរស័ព្ទទៅប្រកាសប្រាប់ទៅថាខ្ញុំអត់ចេះព្រះបន្ទូលប្រមាណទេប៉ុន្តែព្រះអង្គទៀតអំណោយទៀតនឹងខ្ញុំក្នុងការប្រោះជំងឺជាព្រះអង្គបានប្រោះខ្ញុំព្រះអង្គបានដេញរ៉ាក់ពីខ្លួនតាមខ្ញុំចឹងហ្នឹងហើយនិយាយប្រកាសពិភពលោកថាខ្ញុំឥឡូវនេះខ្ញុំតំណាងនគរឋានសួគ៌ហើយខ្ញុំបំភ្លេចលោកគេចោលហើយប្រាប់ពិភពលោកទៅថាអ្នកដែលធ្លាប់មាន friend ជាមួយខ្ញុំខ្ញុំសុំទោសអាវ៉ារីចាស់ខ្ញុំលុបចោលខ្ញុំកប់វាចោលខ្ញុំដុតវាចោលហើយឥឡូវនេះខ្ញុំវ៉ារីថ្មីវ៉ារីថ្មីត្រូវរត់ទៅរោធ្វើបន់ជាមួយទឹកឲ្យបានវ៉ារីធ្វើបន់ជាមួយទឹកឲ្យនៅវ៉ារីខ្ញុំជាមួយហើយលោកគ្រូជាមួយរបៀបម៉េចជាមួយខ្ញុំធ្វើបន់ជាមួយទឹកជាមួយនឹងលោកគ្រូកងវាលនៅកំពង់ឆ្នាំងអូខេបំទៀនពុកលោកគ្រូចិនចិត្តកូរ៉េអេមែនគាត់មកគាត់ប្រោះដាក់ពីលើក្បាលឬក៏នៅក្នុងទឹកប្រោះដាក់លើក្បាលលោកគ្រូអញ្ចឹងមិនថាត្រូវធ្វើបន់ម្ដងទៀតអត់អីទេវ៉ារីមានអំណាចហើយណាឲ្យតែគេធ្វើបន់ជាមួយទឹកឲ្យម្ដងទៀតទៅថាខ្ញុំចង់ជមុជក្នុងទឹកលឹបក្នុងទឹកក្នុងនាមព្រះបូវិតាព្រះបុត្រានិងព្រះវិញ្ញាណបរិសុទ្ធហើយចង់បញ្ចប់ផ្លូវកាត់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបើគេបើគ្រូកងវាលអត់ចេះអីដាក់ដៃលើក្បាលវ៉ារីថាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទលើកឡើងមកវិញជាលើកឡើងមកវិញស្វាងអូខេ
ធ្វើម៉េចឲ្យនៅក្នុងទឹកនៅក្នុងទឹកឲ្យគ្រូកង្វៀលដាក់ដៃលើក្បាលឲ្យក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនហ្នឹងហើយបើតាមប្រពៃនេះគេថាក្នុងព្រះនាមព្រះបូវិតាព្រះបុត្រានិងព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែយើងយកផ្លូវកាត់ចង់ឲ្យលឿនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនអេមែនព្រះអង្គទានពរហើយបើដេញអរៈគឺចឹងក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះស៊ីយើងបង្គាប់បញ្ជាណាយើងអត់មានសំណូមអត់យើងអត់មានសូមទេយើងបង្គាប់បញ្ជាបង្គាប់បញ្ជាអាឈឺចេញបើដេញអាឈឺមិនចេញអាវិញ្ញាណដែលនាំឲ្យឈឺចង្កេះចេញអាវិញ្ញាណដែលនាំឲ្យឈឺក្បាលចេញតែប៉ុណ្្នឹងឯងហើយអត់មានពាក្យអីក្រៅពីនឹងឯងឃើញទេគ្រាន់តែវារីនិយាយវាប្រតិកម្មទៀតហើយវានៅសេសសល់អាគេហៅធាតុកខ្វក់គិតថាបាយនៅសល់នៅសល់ធាតុអាក្រក់ប៉ុន្តែកុំគិតថាវានៅវារោតែផ្លូវចេញទេហើយគួតអាទិដ្ឋានភាសាដតេញមកវាគួតចេញអស់ហើយជួនកាលនៅស្អែកខាន់ស្អែកថែមទៀតពីព្រោះព្រះអង្គចង់លៀងខ្លួនប្រានព្រះអង្គព្រះអង្គចង់លៀងព្រះវិហារព្រះអង្គវារីជាព្រះវិហាររបស់ព្រះអង្គហ្នឹងឃើញទេហើយព្រះអង្គកំពុងតែលៀងគៀតកខ្វក់ណាដោយអាជាតិខ្ជិលច្អូសហ្នឹងព្រះអង្គកំពុងដកហូតចេញពីខ្លួនប្រានហ្នឹងអេមែនអេមែនខ្ញុំទុកឲ្យវារីយកពេលវេលាជាមួយព្រះអង្គឥឡូវនេះព្រោះយើងនៅកំពុងតែភ្នំព្រះវិហារស្រាប់អធិដ្ឋានភាសាដតេឲ្យខំប្រឹងក្អួតអាជាតិកខ្វក់ហ្នឹងឲ្យចេញអស់ទៅអាស្លែដែលបដោះយូរឆ្នាំហើយឲ្យចេញអស់ទៅហ្នឹងហើយកុំទុកវាឲ្យកុំឲ្យខ្មាស់អៀនក្នុងការក្អួតឡើយឲ្យក្អួតចេញអស់ទៅវ៉ាវព្រះអង្គធ្វើការអស្ចារ្យមែនទែនព្រះអង្គធ្វើការអស្ចារ្យមែនទែនព្រះអង្គធ្វើការអស្ចារ្យមែនទែនអង្គធ្វើការអស្ចារ្យមែនអេមែនអេមែនកុំទុកវាឲ្យសោះបារីហើយកុំបារម្ភថាខ្លាចអស់កម្លាំងព្រះអង្គនឹងចម្រើនកម្លាំងថែមទៀតអេមែនឃើញទេគាត់ណាលឺសំឡេងគាត់ណាលឺសំឡេងខ្ញុំឃើញទេវារោផ្លូវចេញទៀតហើយហើយវារីនឹងដើរក្នុងអំណាចដូចខ្ញុំដែរចាញ់អាចិត្តពុលចិត្តសេះសល់តែអំបានម៉ានដែលពួកអារកអសោចដាក់ក្នុងកាយសពយើងកំតិចយើងរំលាយឯងក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអ្វីដែលវារីនិយាយនឹងព្រះអង្គយកជាការពិតរបស់ឆាតប៉ារ៉ាប៉ារ៉ាឈីតេរដេបិនទេរដេបិនឈីតេរដេបិនរបស់ឆាតប៉ារ៉ាឆការ៉ាបាតប៉ារ៉ាឆការ៉ាបាតរបស់ឆាតប៉ាតរបស់ឆាតប៉ាតរមន្តេរឈីតេរអេមែនឥឡូវវារីយកពេលវេលាជាមួយព្រះអង្គទៅយកពេលវេលាស្និទ្ធស្នាលជាមួយព្រះអង្គហើយកុំតន់ទៅណាឲ្យអាធាតកខ្វក់ហ្នឹងឲ្យចេញពីខ្លួនប្រាតឲ្យអស់ហើយអេមែនអេមែនវាអត់ត្រូវនៅទៀតទេទាំងវារីថ្ងៃនេះដឹងហើយថាក្នុងខ្លួនប្រាតមនុស្សម្នាក់មានវិញ្ញាណរាប់រយរាប់ពាន់អាចរាប់ម៉ឺនរាប់សែនក៏មានដែរត្រូវតែចេញត្រូវតែចេញអំណាចក្នុងនាមព្រះយេស៊ូវគ្រីស្ទវាអត់មានសិទ្ធិនៅទេវាអត់មានសិទ្ធិទេអត់មានសិទ្ធិទេអ្នកខ្លះក្អួត3ថ្ងៃមកតអស់អ្នកខ្លះក្អួតអាទិត្យហ្នឹងអាទិត្យក្រោយក្អួតទៀតអេមែនព្រះអង្គលៀងព្រះវិហាររបស់ព្រះអង្គដូចជំនាន់លោកម៉ូសេអញ្ចឹងលោកម៉ូសេព្រះអង្គប្រាប់ថាឲ្យចាក់ប្រេងលាងសម្អាតរោងរបស់សក់ព្រះអង្គដើម្បីញែកជាបរិសុទ្ធព្រះអង្គកំពុងតែញែកវារីព្រោះព្រះអង្គបានចាក់ប្រេងតាំងឲ្យវារីព្រះអង្គកំពុងតែញែកវារីជាបរិសុទ្ធរបស់កខ្វក់វាត្រូវតែរលាយរបស់កខ្វក់វាត្រូវតែវិនិច្ឆ័យហើយអេមែនអេមែនអ្នកដែលគេអត់ដឹងការចាក់ប្រេងតាំងគឺអញ្ចឹងហើយលោកម៉ូសេចាក់ប្រេងលើអាវលើស្បែកជើងលើអីទាំងអស់ដើម្បីញែកជាបរិសុទ្ធថ្ងៃនេះព្រះអង្គបានចាក់ប្រេងតាំងលើវារីញែកវារីជាបរិសុទ្ធរបស់កខ្វក់វាមិនអាចនៅក្នុងរោងរបស់សពព្រះអង្គបានទេវាមិនអាចនៅក្នុងព្រះវិហារព្រះអង្គបានទេថ្ងៃនេះវារីរៀនបានច្រើនណាស់មិនមែនជារឿងចៃដន្យទេគឺព្រះបានរៀបចំគឺជាពេលវេលាល្អណាស់ដែលព្រះអង្គបានកោះហៅព្រះអង្គបានកោះហៅកូនព្រះអង្គមួយនេះដើម្បីបំរើការងារព្រះអង្គនៅជុំវិញពិភពលោកទាំងមូលម៉ាការាបាសេតេរេមិនទេរាបាបាបាឆាខាមន្តរិឈិតិរិណេមិទេរោបោឈោកោបោរោមោរោបោឈោតោរោម៉ាការាមន្តរិបេរិឈិតិរិណេមិទេ
អូរ៉ាបាបាឆាតារ៉ាម៉ាន់តេរីណេមិនទេបើយើងអានគម្ពីរក្នុងគម្ពីរកូរិនថូសទី1ចំពុក14ខ20នគរឋានសួគ៌មិនមែនតែព្រះបន្ទូលតែប៉ុណ្ណោះទេគឺនៅក្នុងអំណាចគ្រប់ទាំងអំណាចពិសេសដារបស់ព្រះវិញអេមែនមានន័យថាយើងត្រូវទៅណាមកណាយើងត្រូវបង្ហាញអំណាចពិសេសដាព្រះអង្គក្នុងការប្រោះជំងឺដេញអរៈព្យាបាលគេឲ្យជាបិណ្ឌគេស្ដាប់បង្គាប់បិណ្ឌគេយកទៅជាស្ដាប់យើងបិណ្ឌគេយកពេលវេលាស្ដាប់យើងនគរឋានសួគ៌គឺមិនមែនតែព្រះបន្ទូលទេគឺគ្រប់ទាំងអំណាចពិសេសដាព្រះអង្គផងដែរអេមែនអរគុណព្រះអង្គខ្ញុំសប្បាយចិត្តខ្លាំងណាស់ថ្ងៃនេះទេវតានៅឋានសួគ៌អរសប្បាយចំពោះវារីមែនទែនអរសប្បាយមែនទែនព្រោះព្រះអង្គបានប្រោះព្រះអង្គបានប្រោះហើយព្រះអង្គបានឃើញព្រលឹងវិញ្ញាណវារីនៅឯឋានសួគ៌វារីត្រូវរកព្រះវិជាឲ្យគ្រូគង្វាលធ្វើបុណ្យជាមួយទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទដើម្បីលាងសម្អាតព្រះវិជាព្រះអង្គមួយនេះឲ្យស្អាតអារោគាអាជំងឺសេះសល់ទាំងអនបានបានឲ្យវាស្លាប់នៅក្នុងទឹកឲ្យវារលាយនៅក្នុងទឹកអេមែនអេមែនអេមែនខ្ញុំជឿថាវារីធ្វើបាននៅវេលាឆាប់ៗនេះត្រូវលាងអានឹងកំទុកឲ្យយូរឲ្យសោះរត់ទៅរូបរត់ទៅរូបរត់ទៅរូបគ្រូគង្វាលឲ្យគ្រូគង្វាលធ្វើបុណ្យជាមួយទឹកហើយចាំយើងអធិដ្ឋាននៅគ្រូគង្វាលជាទៀតអេមែនព្រោះគ្រូគង្វាលជួនកាលគាត់នៅឈឺព្រោះអត់គាត់ធាត់មានអំណាចខ្ញុំសប្បាយចិត្តណាវារីខ្ញុំសប្បាយចិត្តចំពោះវារីអេមែនចា៎ខ្ញុំសប្បាយចិត្តដែលបានជួបលោកគ្រូដែរអូមែនទេកុំនិយាយចឹងសប្បាយចិត្តដែលបានជួបព្រះអីមែនពេលខ្ញុំអាចនិយាយខុសលោកគ្រូខ្ញុំសុំទី2អូខេខ្ញុំសុំទី2អីមែនខ្ញុំអត់សុំទី1ទេសប្បាយចិត្តណាស់ដែលវ៉ារីបានជួបព្រះខ្ញុំសុំទី2ចុះខ្ញុំសុំទី2ចុះដើម្បីដាក់នៅគេថាក្នុងបេះដូងខ្ញុំសុំទី2កុំយកខ្ញុំជាទី1ខុសមកហាទីព្រះហើយព្រះអង្គឲ្យស្រឡាញ់ព្រះអង្គជាទី1មនុស្សជាទី2ពីព្រោះមនុស្សអត់មានអាណាគ្រប់លក្ខអត់មានអាណាស្អាតស្អំទេអេមែនប៉ុន្តែព្រះគ្រប់លក្ខព្រះពូកែព្រះព្យាបាលព្រះប្រុសជំងឺជាព្រះផ្ដល់អំណាចព្រះចាក់ប្រេងតាំងមិនមែនលោកគ្រូទេអេមែនអេមែនអរគុណព្រះអង្គអរគុណព្រះអង្គអេមែនប្រទានឲ្យទូបង្គំជាពន្លឺនៃគ្រួសារអេចេះនិយាយបាត់អគ្រួសារទូបង្គំនៅក្រោមអំណាចវិញ្ញាណរយៈច្រើនគ្រួសារអត់អីទេឥឡូវនេះយើងជាចង្គៀងយើងជាពន្លឺហើយយើងដើរទៅអំណាចហ្នឹងអាវិញ្ញាណអស់នោះវាចាប់ដើមថយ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 អេមែនអេមែនពីថ្ងៃនេះតទៅមុខនៅខ្ជាប់ខ្ជួនជាមួយព្រះអង្គរហូតនៅខ្ជាប់ខ្ជួនជាមួយព្រះអង្គរហូតអាមែនអរគុណព្រះអង្គខ្ញុំទុកឲ្យវារីសម្រាកហើយហើយដើម្បីឲ្យយកពេលវេលាជាមួយព្រះអង្គហើយឲ្យធ្វើទីបន្ទាល់ហើយឲ្យវារីធ្វើទីបន្ទាល់ទៅកុំលាក់ទុកធ្វើទីបន្ទាល់នៅ Facebook ចាស់ក៏បាន Facebook ថ្មីក៏បានខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលព្រះអង្គដាស់ទឿននៅខ្ញុំនៅពេលណាខ្ញុំអធិដ្ឋានដូចគេហើយខ្ញុំប្រាប់គេថាធ្វើទីបន្ទាល់ឲ្យបានឆាប់រហ័សទៅដើម្បីព្រះអង្គចង់បន្ទានពរឲ្យបន្ថែមហើយដើម្បីកុំឲ្យមានអវិញ្ញាណនឹងមកខົບខិតមកចង់ចូលក្នុងខ្លួនប្រានយើងទៀតយើងអះអាងនៅមុខសាធារណជនថាពិភពលោកថាឋានវិញ្ញាណថាយើងខ្ញុំអីឡូវនេះគឺយើងខ្ញុំនៅបំរើនគរឋានសួគ៌យើងអត់ប្រលោកប្រឡាក់នឹងអរៈទៀតទេពេលណាយើងអះអាងទីមិនទាល់គឺកន្លែងហ្នឹងគឺយើងអះអាងថាយើងគឺជារបស់ផងព្រះមិនមែនជារបស់អរៈអសោជាទេដាក់លេខទូរស័ព្ទទៅអ្នកណាឈឺទូរស័ព្ទមកខ្ញុំខ្ញុំនៅព្យាបាលខ្ញុំអធិដ្ឋានព្រះអង្គអ្នកព្យាបាលឯងជាអេមែនអមែនវ៉ាវវ៉ារីចាលោកគ្រូតំទៀនពអមែនស្វាគមន៍ដែលចូលរួមក្នុងក្រុមគូសានៃឋានសួគ៌ស្វាគមន៍ស្វាគមន៍វ៉ារីស្វាគមន៍អមែនអរគុណហើយយើងនឹងរក្សាទំនាក់ទំនងនេះទៀតមិនមែនតែថ្ងៃនឹងឲ្យផុតបាត់លេងជួបគ្នាមិនឆឹងទេណាចាលោកគ្រូចាចាខ្ញុំអត់ដែលបោះបង់គុណសិស្សចោលទេអត់ដែរអត់ទេខ្ញុំចង់ទំនាក់ទំនងតទៅទៀតដែរខ្ញុំមិនចង់ឲ្យអរិយមកអូវ៉ារីមានអំណាចឯងមិនបារម្ភវាអត់មកទៀតទេមិនមែនប៉ុន្តែប្រយ័ត្នភ្នែកមាត់តិចកុំឲ្យធ្លោយអឺយប់ហ្នឹងវ៉ារីវានឹងមកចូលក្នុងការយោសពកុំដេកជាមួយវាទៀតហើយកុំញ៉ាំវត្ថុឈប់ដេកជាមួយវាទៀតទៅណាចាអូខេហើយកុំញ៉ាំរបស់នៅក្នុងការយោសពកុំផឹកទឹកហើយកុំញ៉ាំអីទាំងអស់វាមកក្បែរទាត់វាចោលទៅយើងដេញវាទៅព្រោះវ៉ារីឥឡូវមានអំណាចខ្លាំងហើយមានភ្លើងទៀតហើយវ៉ារីអាចញ័រអាចញាក់អាចដឹងថាកន្លែងណាអាចញ័រអាចអីចឹងណា
បដោយទៅព្រឹកព្រះវិញ្ញាណបោះសិតឯងកុំឲ្យភ័យស្លន់ឲ្យសោះព្រោះព្រះវិញ្ញាណបោះសិតកំពុងតែចូលលៀងដោះសម្អាតខាត់ពីក្នុងមកវិញតាំងចរិតអាកប្បកិរិយាដើម្បីឲ្យមើលទៅគេមើលទៅវ៉ាវវ៉ារីដូចព្រះយេស៊ូវចឹងអេមែនអាមែនព្រះអង្គកំពុងតែកែឆ្នៃដបងមួយនឹងដើម្បីឲ្យភ្លឺចាំងចិញ្ចែងឡើងអូខេមិនមែនវ៉ារីមុនទៀតទេវ៉ារីលើកមុនដូចជាដុំខ្ជូងចឹងឥឡូវនេះខ្លាចជាពេជ្រមួយដែលមានតម្លៃណាសូមឲ្យវ៉ារីមើលតម្លៃខ្លួនឯងព្រោះព្រះអង្គមើលឃើញយើងល្អណាស់អេមែនអាមែនព្រះអង្គទានពរវ៉ារីហើយយើងនឹងរក្សាតំណាក់តំណងគ្នាទៀតហើយដូចខ្ញុំនិយាយចឹងកុំភ្លេចធ្វើទីបន្ទាល់ឲ្យសោះទីបន្ទាល់នេះហើយនាំឲ្យវ៉ារីដើរឈ្មោះទៅខាងមុខមែនទែនអ្នកខ្លះ10ឆ្នាំទៀតមើលឃើញទីបន្ទាល់ហ្នឹងក៏នាំគ្នាព្រឺសបុលដែរហើយក៏នាំគ្នាជ្រុតជឿទៅព្រះរតរោព្រះអង្គរតរោវ៉ារីដែលមិនអាចជឿទៅឋានឲ្យចាំមកថាទីបន្ទាល់សំខាន់ណាស់ពីព្រោះវីដេអូហ្នឹងអាចជិះលុបអាចជិះសាបសូន្យទេនៅជាប់រហូតចាលោកគ្រូព្រះអង្គទានពរវ៉ារីចាអរគុណលោកគ្រូអរគុណព្រះអង្គអេមែនអេមែនអេមែនអាឡេលូយ៉ាព្រះអង្គទានពរជួបគ្នានៅពេលក្រោយទៀតអេមែនសូមបងប្អូនប្រកបដោយប្រពន្ធនិងប្រគុណនៃព្រះអេមែនហើយព្រះអង្គធ្វើការអស្ចារ្យដោយបងប្អូនបានឃើញហើយថ្ងៃនេះខ្ញុំតាមពិតរៀបចំមេរៀននិយាយតាក់ទងពីរឿងបុណ្យជាមួយទឹកទេប៉ុន្តែព្រះអង្គបានរៀបចំផែនការផ្សេងដើម្បីឲ្យបងប្អូនបានឃើញភាពអស្ចារ្យរបស់ព្រះអង្គហើយខ្ញុំកញ្ឆក់កឌីតទូរស័ព្ទផងអីផងនឹងដើម្បីឲ្យពីព្រោះពេលខ្ញុំអធិដ្ឋានវាកំពុងតែជក់ចិត្តទៅដូចទៅនឹងឃើញបើសិនជា live ឲ្យបងប្អូនមើលទៅឲ្យបងប្អូនលើកទឹកចិត្តបងប្អូនដែរអេមែនសូមព្រះអង្គទានពរឲ្យបងប្អូនហើយមេរៀនចាំខ្ញុំលើកទៅពេលក្រោយមួយទៀតក៏បានដែរអរគុណព្រះអង្គខ្ញុំចង់ឲ្យពីព្រោះនេះដូចជាទីបន្ទាល់របស់គាត់ដែរខ្ញុំចង់ឲ្យព្រះអង្គទានពរឲ្យគាត់ដែរនៅពេលណាយើង live ចឹងទៅហើយឃើញមានការអស្ចារ្យព្រះអង្គធ្វើការអស្ចារ្យព្រះអង្គនឹងប្រទានពរឲ្យគាត់បន្ថែមហើយនៅពេលណាគាត់ធ្វើទីបន្ទាល់ខ្លួនឯងបន្ថែមទៀតគាត់នឹងទទួលប្រពរពីព្រះអង្គបន្ថែមទៀតអេមែនបាទជម្រាបសួរខ្ញុំអត់បានជម្រាបសួរទេបងប្អូនដែលចូលរួមណាខ្ញុំសិតប៉ុន្តែបងប្អូនស្គាល់ខ្ញុំអស់ហើយមុនីសុខសប្បាយអេមែនព្រះអម្ចាស់ពរសៃពៅព្រះអម្ចាស់ពរណាស៊ីណនសុផាហើយបងប៉ូលីហើយអ៊ុំអាមេរិកហើយអូភ្លេចអ្នកចិត្តយ៉ាបងយ៉ាហើយធឿងហើយអូច្រើនណាសូមអធិស្ឋានណាបើបាទអត់បានរាប់អេមែនចន្ទធូអ្នកចន្ទធូអតុលោកគ្រូនៅខេត្តណាដែរខ្ញុំនៅខេត្តកិបិចបាទហាឡេលូយាខ្ញុំនៅប្រទេសកាណាដាខ្ញុំនៅប្រទេសកាណាដាអេមែនហើយអាចតាក់ទងខ្ញុំបានហើយខ្ញុំបើកបេះដូងនឹងទទួលជានិច្ចព្រោះនេះជាភារកិច្ចដែលព្រះអង្គបានចាត់ឲ្យខ្ញុំធ្វើកុំមើលឃើញខ្ញុំនៅឆ្ងាយពេកតាមពិតខ្ញុំអត់ពិបាករកទេអេមែនព្រះអង្គឲ្យខ្ញុំបំរើការងារព្រះអង្គដោយស្រួលរោណាស់ Facebook ខ្ញុំនៅទំព័រនឹងហើយអូសូមអធិស្ឋានដល់វត្តីផងអាឡេលូយ៉ាវត្តីសូមអធិស្ឋានផងពីព្រោះមិញនឹងជាប់ហើយព្រះអង្គរៀបចំផែនការថ្មីឃើញថ្ងៃនេះបានអធិដ្ឋានហើយខកសម្ដីសូមអធិស្ឋានឲ្យខ្ញុំផងអេមែនអេមែនជម្រាបសួរបាទបងផូលីនៅកាណាដាដែរអេមែនអូសប្បាយចិត្តណាស់ដែលអត់ខឹងអេមែនសូមបងទានពរអេមែនអរសូមជម្រាបសួរបងស្រីសូមជម្រាបសួរបងត្រូវមើលវីដេអូម្ដងទៀតហើយអេមែនព្រោះបងចូលមករួមនៅវាចាប់កម្មវិធីហើយសូមបងទានពរឲ្យទាំងអស់គ្នាឲ្យទាំងអស់គ្នាមែនតែនហើយសូមបងប្អូនខិតខំធ្វើការងារព្រះអង្គតទៅទៀតដើម្បីព្រះអង្គប្រទានពរបន្ថែមហើយបងប្អូននឹងដឹងថ្ងៃមួយព្រះអង្គនឹងប្រទានពរបងប្អូននឹងទទួលដល់អត់ដឹងខ្លួនអេមែនអូមានអ្នកសុខថៃទៀតមិញភ្លេចជម្រាបសួរគាត់ឈ្មោះអ៊ុំអូតាមិនទេប៉ុន្តែគាត់ចេះខ្មែរច្បាស់ហើយថៃច្បាស់អេមែនគាត់ដឹងហើយបើខ្ញុំភ្លេចឈ្មោះគាត់ខ្ញុំសូមអធិស្ឋានណាបងស្រីណាសូមអធិស្ឋានខ្ញុំផងខ្ញុំអត់បានចាំឈ្មោះសូមបងប្អូនប្រកបដោយប្រពរនិងប្រគុណនៃព្រះហើយម្នាក់នៅសុខថៃនឹងខ្ញុំត្រូវអធិដ្ឋានឲ្យគាត់ខ្ញុំត្រូវអធិដ្ឋានឲ្យគាត់គាត់ឮសំឡេងខ្ញុំហើយខ្ញុំត្រូវអធិដ្ឋានឲ្យគាត់គាត់ដូចជាពិបាកចិត្តគាត់ដូចពិបាកចិត្តខ្ញុំត្រូវអធិដ្ឋានលើកទឹកចិត្តគាត់គាត់យល់អ្វីដែលខ្ញុំនិយាយហើយនៅសុខថៃគាត់ឈ្មោះស្អីឧត្តមាអញ្ចឹងហី
พี่อุ่นธรรมะจังไงพี่ก็จะขมายฉบับไทยฉบับใดก็จะเสียสอขมายติดเอเมนบองเตียนโปบองใส่นะให้ยมเลิกตะเจ็ดบองใส่แต่เราสกไทยนั้นเอาเมียนารำพลื้อสว่างวิ่งก็มอยแบบบาดเจ็ดติดบองอัดจังไอ้เคยยังยมอัดจังไอ้เคยยังแบบบาดเจ็ดตีบองใส่นะบองจังไอ้ยังสบายเจ็ดวิ่งธรรมดาอาระวิไวยังอยุ่มดำไปวิสาปีนี้ยังจับดำสาวอ่านนั่งบนเวจับดำประบาดเจ็ดโอเคยังเต้าเรียนประช่างเรียนไววิวิ่งเอาคนป้องสมบัติใส่ใบเนี่ยจุ๊บสมบัติเตียนโปต้องออกเนี่ยให้บองใส่นึงกดลือสมเลงขยมนึงกดดังไงกดโยละไปเด็กขยมหนึ่งเยี่ยยให้เปรียบรรทุลบานดอลตะกอดเลยให้สังคมตะกอดหนึ่งตัวตัวเปี่ยสมได้เอาไว้เด็กยมในยิงอําบานไม่หนีเอเมนเอาไว้เด็กยมบ้านยมปรับเปลี่ยนเอเมนสมบองอมนกนงเปรียกรีจีครูซาเตมุยเอเมนสมบองเตียนโปจีมาห้าครูซาเตมุยให้ยมจูจัดเพศานึงนะจูจัดเพศานึงนะครูซาเตมุยเอาแต่รอไงสักปุ่ยยมจูบจุ่มนุ่งเตะบางยาดำใบทัวจีมาห้าครูซานึงยมอธิษฐานออนไลน์ยังจีมาห้าครูซามุยนกนงเปรียกรีAmen, amen, amen. สมองโอนประกอบด้วยประโพนประกุลในเปรียให้ยังจุกเนียนเอาไปคลายเตียนมันยู่เตะจุกเนียนเอาไปคลายเตียน amen, amen. โอ้มีนกิจังโจ้แล้วโจ้ซะหน่อยจังคนพระอังคนพระอังสมัยโจรวมในเยบันปีเป็นมัดปลุกพระอังทุกข์ก้าวจ้าหนุนจัดใบดงก่อน amen. ให้ได้ใช้กับอาตนาอีย่อมจะเรียบเรียนเลื่อนเฟ่งมิงแล้วสมจูรุ่มยมจะจูรุ่มไหมเอเมนตากรมีผิดตาปองเสกอาจารย์ไอ้คลาในขนมเจ็ดก่อนในขนมสัปดาห์นี้เอเมนสมบองใส่เจอมั้ยยมจะรู้ใหญ่เอเมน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  I want to speak Sim Kim Soo โอเคจำมาเพลสันจังเอาบองใส่ก่อนโจมาหายจำเอา Sim Kim Soo โจได้Amen. ปัญญาขยมมันดังแต่บอบองใส่ซิมกิมซูจองขยมมาติดทานเอาเตะตัวมือยังตัวมา Amen. อายุไหมอ๋อยดอกลุ่นบัดมาลองติดยมสามลองติดยมสามลองติด Amen. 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 ยมสามลองติดผมสามน้องเตี้ยขอบคุณสไลเปอร์นะช่วยเลือกตึกเจ็ดขยมเอเมนขอบคุณจราจรขอบคุณจราจรแล้วนี่คืออัดโจเต้แล้วนั่งโอเคเบอร์ซันจีอัดบานนิตเต้ไอเบอร์เนี่ยดัตเต้จังขยมปึงยุลไอกระดอยแล้วก็โซมอยเตะตรงมาขยมมาพญาสามมาขยมนะขยมเมียนเป้ขยมโยเป้เวียนนั่งปนโยบันไทม์โดยขยมมาได้ขอคานเนี่ยนาทีเอเมนสมองเตียนโปให้บะเมียนขณีฉลันก่อนรองจำอยู่บันติเตอร์ให้ขยมปราบเป้เวียดำใบจุยสมองเตียนโปต้องออกขณีให้สำหรับไงนี่สมบัติปนังสันเอเมนให้จุกเนียนเอาไปกราวเตียนมันอยู่เตบองโปนเอาไปกราวนั่นคือฉับฉับนี่สมองเตียนโปต้องออกขณีขนมประเนียมนั่งประกุนดอกพุ่มพอดคือพระมิจฉาพระเยซูคริสต์ฮาเลลูยาฮาเลลูยาเอเมนเอเมนเอเมน